أبو ذر الغفاري رضي الله عنه قد بان لك لأن برساح ربا نبي موي هاي دي برساح ربا نبي نيكو بان هاي بي كا روم لك دال أمات ربا لو كروب كروب نيتا كم سباي هو برمان كلون أي كنا وي سباي بي وي نوم مو توك ساوك من كان جنك لأي ني نبي جنغ روم لك دال أمات ربا قد ها سوم كت نم بي كتاب بكي ربا كلون كم كت بي كا سباي هاي بلي كتاب بكي ព្រោះពេលវេលាដែលត្រូវវិលទៅវិញហ្នឹងគឺលឿនណាស់ខ្លីណាស់ហើយឆាប់បំផុតអញ្ចឹងកន្លែងនេះលោកបានលើកឡើងដោយព្រះសាស្ត្ររបស់នប៊ីដែលនាំមកដល់អាប៊ូអាហ្សរិនអាប៊ូហ្សរិនអល់ហ្គាហ្វារីរ៉ាឌីយ៉ាឡោះអានហូក៏បាននិយាយថាអាននាប៊ីយ៉ាសល់ឡោះអាឡៃវ៉ាសាឡាំកាលាអិននីអារ៉ាម៉ាឡាតារូវ៉ាអស្មាអ៊ូម៉ាឡាតស្មាអ៊ូនអត قطت السماء وحق لها أن تعط ما فيها موضع أربعين أصابع إلا ملك واضع جبهته ساجدا لله عز وجل والله لو تعلمون ما أعلم لضحكتم قليلا ولبكيتم كثيرا وما تلذذتم بالنساء على الفرش ولخرجتم إلى السعداء تجرؤون إلى الله عز وجل قال لوددت أني كنت شجرة تعدد من نيتها أبو ذر رضي الله عنه قد بان نجيتها بنه نبي صلى الله عليه وسلم بامين برسحتها جن صحبان نبي كان لون نجيتها نبي بامين برسحتها من نيتها قد لفتول صحبان نكو لفتول جيكا بنه روك نيوم ملكي جن ប្រសាសន៍របស់នប៊ីថាជាការពិតណាស់រូបខ្ញុំមើលឃើញនៅអ្វីដែលពួកអ្នកទាំងអស់គ្នាមើលមិនឃើញហើយរូបខ្ញុំអាចលឺនៅអ្វីដែលពួកអ្នកទាំងអស់គ្នាមិនអាចលឺបានហើយមកនប៊ីរៀបរាប់មេឃបានបញ្ចេញសំឡេងហើយវាពិតជាត្រូវបញ្ចេញសំឡេងមែននប៊ីថាគាត់លឺគាត់ឃើញអញ្ចឹងដល់ម៉ាត់របស់គាត់អត់លឺអត់ឃើញអញ្ចឹងមេឃនឹងវាស្រែកមេឃថ្នាក់ស្រែកណាបញ្ចេញសំឡេង ដោយហេតុផលថាគ្មានកន្លែងទំនេរនៅក្នុងវានៅក្នុងមេឃនោះគឺរាល់ចន្លោះ៤ម្រាមដៃមានមលែកកាត់មួយរូបចន្លោះនៅលើមេឃហ្នឹងកំលៀតពីប្រហែលជា៤ម្រាមដៃគឺមានមលែកកាត់មួយរូបហើយកំពុងតែដាក់ថ្ងាស់របស់វាឱនសយោតអល់ឡោះជាម្ចាស់អញ្ចឹងនប៊ីលោកមើលឃើញនប៊ីថាអ្នកទាំងអស់គ្នាមើលឃើញខ្ញុំមើលឃើញហើយអ្នកទាំងអស់គ្នាមិនលឺខ្ញុំលឺមានតែសំឡេងមេឃហ្នឹងគឺស្រែកណាដោយសារអីដោយសារមលែកកាត់វាច្រើនពេកវា
យគឺមានលក្ខណៈមួយហើយទង្វើអាក្រក់របស់មនុស្សអំពើម៉ាស៊ីតដែលធ្វើឲ្យត្បិតត្បៀននោះរួចផុតណាពីលក្ខណៈទាំងអស់នេះរួចផុតទេនៅពីចង់បង្ហាញចឹងចង់និយាយថាអ្នកទាំងអស់គ្នាធ្វើអីក៏អល់ឡោះឲ្យលក្ខណៈហ្នឹងក៏ត្រាឲ្យដឹងដែរគេអត់ផុតទេចឹងនៅពីបានបន្តថាខ្ញុំសូមស្បត់នឹងអល់ឡោះថាប្រសិនបើពួកអ្នកទាំងអស់គ្នាបានដឹងដោយអ្វីដែលខ្ញុំបានដឹងពិតជាពួកអ្នកទាំងអស់គ្នាសើចតិចហើយពួកអ្នកទាំងអស់គ្នាច្បាស់ជានឹងយំច្រើនមិនខានចង់និយាយថានបីលោកដឹងលោកឮនៅអ្វីដែលអល់ឡោះជាម្ចាស់បានបង្កើតអល់ឡោះឲ្យគាត់ឮសម្រែកនៅក្នុងភ្នោយ៉ាងម៉េចអល់ឡោះជាម្ចាស់ឲ្យនបីឮប៉ុន្តែអល់ឡោះមិនឲ្យអ្នកផ្សេងឮទេមកគ្រប់ផ្សេងទេចឹងហើយបានជាអតិខ្លះនបីថាប្រសិនបើគាត់សុំពីអល់ឡោះឲ្យអ្នកទាំងអស់គ្នាឮដូចខ្ញុំឮណាច្បាស់ជាគាត់សុំហើយប៉ុន្តែនបីសុំអត់បានទេចឹងមនុស្សយើងនេះមិនទាន់អភិសាមួយថាមិនទាន់ឃើញក្រាមមឈូមិនទាន់ស្រក់ទឹកភ្នែកទេណាប៉ុន្តែឃើញយ៉ាងម៉េចពេលដែលឃើញក្រាមមឈូសំដៅទៅលើគេសែងបាត់ហើយណាចាប់បាត់ហើយចឹងដល់ពេលដែលដល់ពេលវេលាបានភ័យប៉ុន្តែអ្នកខ្លះអល់ឡោះសាឡបងថាកាលនៅមានសុខភាពល្អនៅមានជីវភាពសំរម្យអ៊ីបារ៉ាត់នឹងខ្សោយអ្នកខ្លះណាមិនសូវទេប៉ុន្តែពេលធ្លាក់ឈួនឈឺចាប់ដើមទាំងវាទាំងអីមកមិនសិតទៅសូរ៉ាវ៉ាហើយអ្នកខ្លះសួរទៀតណាបែងនៅកាលមុនអត់ទេអត់ឮទេអានេះដល់ពេលនឹងភ័យមនុស្សមិនមែនមិនភ័យទេស្ថានភាពគឺមនុស្សភ័យប៉ុន្តែប្រសិនបើអ្នកនឹងគាត់គិតពីដើមទៅគាត់ថានេះជាភារកិច្ចរបស់គាត់គាត់ត្រូវតែធ្វើគាត់ត្រូវតែប្រុងប្រយ័ត្នពីដើមទៅមិនសូវភ័យទេព្រោះគាត់ដឹងថាខ្លួនគាត់មានអវ័យដល់ពេលអ្នកដែលមិនសូវបានធ្វើនឹងទេដល់ពេលវេលាគឺខ្លាចនឹងអល់ឡោះទុកជីវិតឲ្យគាត់មានន័យថាអល់ឡោះទុកពេលវេលាឲ្យគាត់តាមរយៈការឲ្យឈឺគាត់ដឹងខ្លួនចុះអ្នកខ្លះមានបានអញ្ចឹងណានៅកំពង់អំពើម៉ាក់សៀតហ្នឹងក៏អល់ឡោះយកយាវ៉ាទៅចាប់បាត់ហើយឃើញទេ
chừng cái này hay ban chi nabi tha prasan ba nea tngok khnie đâng đối với để khnhom đâng nea đọ nea tngok khnie mần ai sai chran ban te pa kot chi yum chran chieng hay chừng cái này ulama chong ponjol tha som kom savai chran pe ka sai chran ve nom oi ke hay tha thua a chat nung ve slap chat slap yo mai men ot kật ai kật tha o đâng na savai muay pan na plek kật tha a đã trâu yum nó ve chran đae chừng na chừng cái này có miền ca lực lượng của ulama hay nabi ba mần to tiệt tha បើពួកអ្នកទាំងអស់គ្នានឹងមិនត្រេកត្រអាលនៅជាមួយគ្រួសារនៅលើក្រេទៀតទេនបីថានបីចង់ឧទាហរណ៍ប្រាប់ថាការសុភមង្គលរបស់គ្រួសារគឺនៅជាមួយគ្នាគ្រួសារហ្នឹងឯងប៉ុន្តែបើដឹងដោយអ្វីដែលគាត់ដឹងឬដោយអ្វីដែលគាត់លឺឃើញដោយអ្វីដែលគាត់អត់ឲ្យឃើញនេះច្បាស់ជាមិនអូខេអានឹងវិញទេច្បាស់ជាចេញទៅតាមផ្លូវហ្នឹងសុំពីអល់ឡោះហើយណាស់ដាក់ខ្លួនដាក់ខាយសុំពីអល់ឡោះហើយបញ្ជាទូសារបញ្ជាអីផង អានឹងនបីចង់ប្រៀបធៀបចឹងមានន័យថាកន្លែងនេះជាការក្រើនរំលឹកសម្រាប់ទាំងអស់គ្នាថាសូមគិតឲ្យវែងឆ្ងាយមុននឹងពេលវេលាវាហួសទៅព្រោះកាលណាដល់ម៉ោងគេសែងទៅហើយអត់មានអ្នកណាអាចជួយបានទេអានឹងទោះបីជាស្រែកដង្ហោយហៅឲ្យជួយផងទុកពេលវេលាយ៉ាងម៉េចក៏យើងនឹងថាអល់ឡោះមិនទុកឲ្យទេចាពេលនោះអាបូសារិនអល់ហ្គាហ្វារីគាត់បាននិយាយបន្តពេលដែលលឺនបីនេះដូចនេះណាគាត់នឹកក្នុងចិត្តគាត់ថា ខ្ញុំចង់ឲ្យខ្លួនខ្ញុំនេះคลายទៅជាដើមឈើមូលហេតុអីដើម្បីឲ្យគេឆាប់កាត់ហើយនឹងដកចេញពីឌុនយ៉ានេះឲ្យឆាប់ឆាប់ទៅពួកឌុនយ៉ានេះវាទូសាច្រើនណាស់សម្រាប់អ្នកដែលមានជំនឿរស់នៅឌុនយ៉ានេះចំណេញប៉ុន្តែសម្រាប់អ្នកដែលអត់មានជំនឿធ្វើអំពើមកសៀតអានឹងនៅកាន់ទៅយូរទូសាកាន់តែច្រើនហើយដល់អញ្ចឹងមីកុំអស់សង្ឃឹមដែរអាមួយនោះអត់សំយ៉ាងសោះមិនអាយុវែងដល់ចិត្តវិញណាហ្នឹងមួយណាអានឹងមិ
ាប់ទៅអ្នកខ្លះទៅឲ្យចឹងប៉ុន្តែសួរថាអល់ឡោះទុកជីវិតឲ្យគាត់បើគាត់នៅតែអំពើធ្វើម៉ាស៊ីននឹងសួរថាចំណេញសម្រាប់គាត់ទេអត់ទេអត់ទេកាន់តែទុសាកាន់តែច្រើនអានឹងយើងនិយាយកម្រិតអ្នកដែលឈ្នានេះគ្នានៅលើទុនយ៉ានេះចុះសម្រាប់អ្នកដែលមិនមែនអ៊ីស្លាមអ្នកខ្លះក៏ថាឯងមើលទៅដូចអ៊ីស្លាមស្លាប់ច្រើនដល់ហើយហើយចុះមិនបលែងអាមួយនឹងអស់ទៅអល់ឡោះទុកឲ្យយូរដើម្បីបាក់ទុសាច្រើនជួនកាលទុសាគាត់ទៅបានប៉ុណ្ណឹងទៅបានចូលពាក្យកដាននរកាទុកឲ្យដល់បាតទៅមិនយើងមិននេះហើយយើងគិតដល់បញ្ហាហ្នឹងពួកក៏អល់ឡោះជាម្ចាស់មិនទុកឲ្យអ្នកដែលធ្វើអំពើម៉ាស៊ីននឹងរួចខ្លួនទេអត់ទេនេះមិនអាចទេអញ្ចឹងអាចថាយើងមើលទៅរូបភាពទាំងជោគជ័យហ่าមើលទៅដូចមិនទេមិនជោគជ័យទេសម្រាប់ព្រះជាម្ចាស់អញ្ចឹងនបីយើងមូហាម៉ាត់សាឡាមបានណែនាំកន្លែងនេះជាការក្រើនរំលឹកសម្រាប់យើងទាំងអស់គ្នាថាកុំភ្លេចខ្លួនសុបាយភ្លេចខ្លួននាំឲ្យទុកនឹងវាកើតឡើងកាលណាយើងភ្លេចខ្លួនហើយគឺទុកកង្វល់វាកើតឡើងហើយវាអាចអស់ពេលវេលាយ៉ាង